តង់លកាមពួកអា Starex H1 តង់វាខាងក្នុងអានេះតង់កូនឈុកហើយនឹងជាមួយនឹងវិលកាំងហើយជាមួយនឹងអាបូមប្រេងនេះបូមប្រេងទូចនេះតង់វាឥឡូវយើងមើលសារកាមទី1សិនសារកាមអាធំនៅក្រោមនេះនេះនេះសារកាមនេះទី1ទី2យើងមើលទី1សិនទី1នេះយើងមើលវិលកាំងវិលកាំងត្រូវមកនេះនេះវាមានសំណាមចុចវានេះនេះចុចក្រោមហ្នឹងនេះត្រូវមកនេះនេះចុចក្រោមហ្នឹងត្រូវមកហ្នឹងអានេះនេះអានេះត្រូវមកនេះនេះឃើញចុចខ្មៅពីរឯងចុចខ្មៅពីរនេះត្រូវមកហ្នឹងអានេះកូនឈុកកូនឈុកត្រូវមកនេះចុចខ្មៅមួយហ្នឹងត្រូវមកនេះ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 ហ្នឹងតង់លកាមអឺអាធំទី1បន្ទាប់មកអានេះអានេះអាវលកាងនេះបំភេនេះនេះនេះមានចុចមួយនេះចុចខ្មៅមួយនេះចុចខ្មៅមួយនេះអញ្ចឹងយើងមើលនេះចុចខ្មៅនេះត្រូវមកនេះត្រូវមកចុចនេះចុចនេះត្រូវមកនេះនេះព្រួយនេះញ៉ាំព្រួយនេះហើយអានេះចុចខ្មៅនេះម្ដងអាចុចខ្មៅនេះត្រូវមកនេះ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 ចុចនេះនេះត្រូវមកនេះអានឹងតង់កាមខាងក្នុងនៅស្ទះមកប្រអប់ហើយនៅនេះមកមួយទៀតដាក់ច្រវាក់មកតង់ទៀតច្រវាក់អឺដងលកាមជាមួយនឹងក្បាលកន្លះក្បាលកន្លះនោះរៀបហើយចាំទេរៀបក្បាលកន្លះម្ដងអញ្ចឹងមកទៅរកសេចក្តីមកនេះនេះមួយហើយមួយនេះទៅមកក្រុមនេះបងចុចមួយនេះនេះទី2អានេះចុចមួយនេះចុចមួយនេះទី3នេះនេះចុចខ្មៅនេះទៅមួយនេះអាបងព្រេងនេះគឺដាក់លេខណាក៏បានដែរបងព្រេងនេះព្រោះវាមានតង់ហើយបងព្រេងនេះហើយសំណាមចុចនេះគឺចេះដាក់ដាក់ពួកនឹងល្ងងចេះដាក់ជាងដាក់លេខណាក៏បានដែរនេះព្រោះនេះអត់មានសំណាមចុចទេគេមានសំណាមចុចខ្មៅនេះនេះមួយពីរនេះអត់មានទេចានេះមាន3មួយចុចនេះមួយចុចនេះពីរចុចនេះមួយទៀតចុចនេះមួយទៀត3នេះនេះនេះដាក់ឲ្យត្រូវអាហ្នឹងមកស៊ីលុយឯងដាក់ឲ្យត្រូវកុំឲ្យខុសសំខាន់ជាងលាងម៉ាស៊ីនឲ្យខ្ចីញ៉ាំអញ្ចឹងមកនេះនេះនេះខ្ចីញ៉ាំអញ្ចឹងនេះអែមក។